គេស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ channel ខាតិចនិកជីបាទសួស្ដីសាជាថ្មីម្ដងទៀតបាទក្នុងថ្ងៃនេះគឺខ្ញុំបាទនឹងមានវីដេអូមួយបាទយកមកចែករំលែកអ្នកទាំងអស់គ្នាជាពិសេសគឺបងប្អូនបណ្ដាប្រិយមិត្តឬក៏ friend ទាំងអស់ដែលនិយមតាមដានសម្ដាប់និងទស្សនាវីដេអូនៅក្នុង channel ខាតិចនិកជីអស់លោកស្រីនាងកញ្ញាជាទីគោរពនិងជាទីរាប់អានជាទីនឹករលឹកបាទថ្ងៃនេះគឺខ្ញុំបាទនឹងលើកយកវីដេអូមួយគឺតាក់ទងទៅនឹងបាទការពិនិត្យសម្ពាធខ្យល់កង់ឬក៏ការសប់ខ្យល់កង់បាទរបស់ប្រភេទ Toyota Pickup Hilux Revo ក៏ដូចជា Vigo ជាដើមបាទសូមជម្រាបថានេះគឺវីដេអូដែលខ្ញុំលើកយកមកចែករំលែកអ្នកទាំងអស់គ្នាថ្ងៃនេះគឺតាក់ទងទៅនឹងរថយន្ត Hilux Revo តែប៉ុណ្ណោះទេបាទតែប៉ុណ្ណោះទេអញ្ចឹងគ្រប់រថយន្តទាំងអស់គឺវាមានព័ត៌មានផ្សេងផ្សេងគ្នាគឺអាស្រ័យទៅលើរោងចក្រឬក៏ក្រុមហ៊ុនដែលគេផលិតមកបាទដែលគេដាក់មកហើយសូមជម្រាបបងប្អូនថាមូលហេតុដែលខ្ញុំលើកយកវីដេអូនេះឡើងគឺខ្ញុំចង់ចែករំលែកតកតទៅនឹងការសប់ពិនិត្យខ្យល់កង់ឬក៏សប់កង់ហ្នឹងយើងនិយាយធម្មតាសប់កង់សប់ប្រមាណអាភិកអាប់ហ្នឹងគួរទៅសប់ប្រមាណអីប្រមាណចឹងទៅបាទអញ្ចឹងបងប្អូនខ្លះគាត់ចាំបាច់មើលវីដេអូទេគាត់បើកទ្វារខាង driver បែរតែទ្វារខាងតកង់ហ្នឹងគាត់បើកទ្វារមកក៏លេខមើលទៅលើអាធ្នឹមហ្នឹងបាទនេះទៅលើធ្នឹមនេះអាធ្នឹមដែលនៅជាប់ធ្នឹមមែននៅជាប់ទ្វារបើកទ្វារមកណាបដានបាទនៅអាគិតក៏អីហ្នឹងបងប្អូនឃើញឯកន្លែងហ្នឹងគេបិទតាក់ទោទៅនឹងការសប់កង់ទៅទៅអីហ្នឹងបាទអញ្ចឹងបិទនៅកន្លែងហ្នឹងណាបងប្អូនអាចមើលឃើញកន្លែងហ្នឹងបានគឺប្រៀបគេនឹងបង្ហាញអំពីនេះការវិធីនៃការសប់កង់ដូចក្នុងរូបនេះអញ្ចឹងបាទអញ្ចឹងខ្ញុំគ្រាន់តែចង់បង្ហាញឲ្យអ្នកនាងប៉ុណ្ណឹងថាក្រោយពីបងប្អូនទស្សនាក៏ដូចជាសម្ដាប់នៅវីដេអូនេះហើយបងប្អូនអាចពិនិត្យខ្យល់កង់ឬក៏ធ្វើការសប់កង់ឡានរបស់រថយន្តរបស់សប់កង់របស់រថយន្តរបស់លោកអ្នកហ្នឹងបានតែខ្លួនឯងអញ្ចឹងបងប្អូនឯងគាត់បើកទ្វារខាង driver មកបងប្អូនមើលកន្លែងពីដានធ្នឹមទ្វារហ្នឹងមកបាទធ្នឹមទ្វារមានខាងលើនៅខាងក្រោមអាចជាប់ចិត្តកៅអីអង្គុយហ្នឹងបាទឃើញហើយឃើញគេដាក់បិទនៅហ្នឹងហើយបាទអញ្ចឹងខ្ញុំនិយាយនេះដូចជាច្រើនតែក៏ប៉ុន្តែនិយាយច្រើនគឺចង់ឲ្យបងប្អូនដឹងបាទបងប្អូនដឹងថាពីរបៀបមើលវាតើវាបិទនៅកណាបាទអញ្ចឹងគឺប្រភេទនេះនិយាយទៅលើរថយន្ត Toyota ទេបាទអញ្ចឹងតកតងទៅនឹងសារៈសំខាន់នៃការសប់ខ្យល់កង់នេះគឺវាមានចំណុចគុណវិបត្តិនិងគុណសម្បត្តិបាទគុណវិប៉ុន្តែខ្ញុំសូមនិយាយគុណវិបត្តិមុនគុណវិបត្តិកាលណាកង់របស់យើងធូរបាទឧទាហរណ៍ថាកង់មុខធូរមកចំហៀងធូរខាងស្ដាំអញ្ចឹងក្រោយពេលយើងបើកបោទាញខាងស្ដាំឧទាហរណ៍ថាធូរនៅខាងឆ្វេងបាទទាញខាងឆ្វេងអញ្ចឹងធូរកណ្ណាទាញខាងហ្នឹងបើនៅក្រោយវិញបាទវាមិនជាទាញទេក៏ប៉ុន្តែវាអាចធ្វើឲ្យនៅពេលដែលយើងដឹករបស់ធ្ងន់ធ្ងន់ទៅភេទរយន្តភេទ pick up គឺជាប្រភេទរយន្តដែលភេទរយន្តដឹកបាទដឹកស្រូវដឹកអង្ករដឹកសំណាំដឹកអីហ្នឹងបាទជាដើមអញ្ចឹងអាចធ្វើឲ្យសម្បកកង់ហ្នឹងសឹកអត់ស្មើទេបើសិនជាកង់ក្រោយធូរបាទសនីកង់ធូរខ្លាំងអញ្ចឹងវាធ្វើឲ្យសឹកនៅខាងខាងបាទសឹកខាងខាងបាទសនីកង់ធូរសងកង់ស្បតឹងខ្លាំងពេកគឺវាធ្វើឲ្យសឹកកង់សឹកកណ្ដាលហើយរលាក់បាទសឹកកណ្ដាលហើយរលាក់អញ្ចឹងកាលណាតឹងពេកសឹកកណ្ដាលរលាក់បាទកាលណាធូរពេកសឹកសងខាងហើយបាក់សបកបាទបើសនីកង់មុខធូរខាងស្ដាំទាញខាងស្ដាំកង់មុខធូរខាងឆ្វេងទាញកង់ខាងឆ្វេងអញ្ចឹងកង់រថយន្តគឺជាផ្នែកមួយដែលទ្ររថយន្តទាំងមូលហើយក៏ទៅប៉ះនឹងផ្ទៃដីជាងគេដែរបាទនិយាយទៅប៉ះផ្ទៃដីទាំងអស់ហើយក៏ជាទម្រង់របស់រថយន្តដែរដូច្នេះវាមានសារៈសំខាន់មែនទែនអញ្ចឹងការសប់ខ្យល់កង់ការវាស់សម្ពាធខ្យល់កង់វាគឺជាកត្តាមួយដែលចាំបាច់បាទមុននឹងធ្វើការធ្វើដំណើរទៅចិត្តទីឆ្ងាយអីគ្រប់ទីកន្លែងអស់យើងត្រូវតែបណិតវាណាបណិតទៅលើសម្បកកង់ដែលសម្បកកង់យើងនឹងមានសឹកខ្លាំងអត់ដល់ maximum ត្រូវដូរអត់បាទកង់យើងនឹងមានធូរមានធ្លាយអត់អញ្ចឹងទៅបាទបាទហើយកង់យើងនឹងតើវាយ៉ាងម៉េចដែរ delay នឹងហួសពេលកំណៅបាទ
តែការសពកង់របស់យើងនឹងគ្រប់គ្រាន់ត្រូវតាមច្បាប់ក្បួនខ្នាតដែលគេតម្រូវឲ្យសពអត់បាទអញ្ចឹងមុននឹងពេលបងប្អូនចេញដំណើរទៅណាមកណាធ្វើទៅចិត្តទៅឆ្ងាយបងប្អូនគួរតែត្រួតពិនិត្យសម្ពាធខ្យល់កង់ឲ្យជាមុនសិនណាពីព្រោះវាមានសារៈសំខាន់បាទសម្ពាធខ្យល់កង់ដូច្នេះសូមបងប្អូនយកចិត្តទុកដាក់មិនមែនថាបងប្អូនពេលប្រហែសទេហើយមួយទៀតតកតនឹងប្រឡងកង់ក៏បងប្អូនគួរតែព្យាយាមពិនិត្យវាដែរណាអមពិនិត្យវាដែរវាសំខាន់ណាបាទសំខាន់ណាអូខេអញ្ចឹងខ្ញុំបាននិយាយតកតនឹងគុណវិបត្តិរួចហើយគឺថាតែខ្ញុំបានរៀបរាប់មិញហ្នឹងហើយគុណសម្បត្តិរបស់វានឹងគឺកាលណាយើងសពកង់ទៅតាមត្រឹមត្រូវដែលគេកំណត់ឲ្យមកហ្នឹងគឺអាយុកាលនៃការប្រើប្រាស់កង់រថយន្តរបស់យើងហ្នឹងគឺបានយូរហើយមួយទៀតគឺកាលណាយើងបើកបរទៅហ្នឹងគឺផ្លូវលាក់ផ្លូវឲ្យហ្នឹងគឺយើងអត់សូវរលាក់ទេល្មមបាទល្មមហ្នឹងទៅបាទនេះយើងនិយាយទៅប្រភេទរថយន្ត pick up ដែលប្រើសន្ទះក្រោយបាទអញ្ចឹង pick up គឺជារថយន្តដែលគេបម្រិតសម្រាំងឡើងដើម្បីធ្វើការដឹកបាទអីវ៉ាន់ផងនិងជីកបាអាចិសបានផងបាទអញ្ចឹងឥឡូវនេះយើងមើលថាតើប្រភេទរថយន្ត Hilux Revo បាទហ្នឹងតើ pick up ហ្នឹងតើគឺសពកង់គួរដាក់ប្រមាណណាបាទអញ្ចឹងក្នុងនេះគេប្រាប់ណាចឹងគេសអង់គ្លេសដែលថា Thai loading information អញ្ចឹងព័ត៌មានតកតទៅនឹងបន្ទុកខ្យល់កង់បាទ cool Thai inflation pressure អញ្ចឹងតកតទៅនឹងខ្យល់ត្រជាក់បាទបាទផលធៀបសម្ពាធខ្យល់បាទនៅក្នុងកង់ក្នុងសីតុណ្ហភាពត្រជាក់ហ្នឹងណាអញ្ចឹងទំហំនេះគឺជាទំហំបាទដែលដាក់ដែលនៅលើសំបកកង់អញ្ចឹងយើងមើលលើសំបកកង់វាមានហើយគឺទំហំវា205 70R បាទ 15C ឬក៏ប្រភេទ106 104S បាទអញ្ចឹងនេះប្រភេទហ្នឹងប្រភេទរថយន្តហ្នឹងគេរថយន្ត pick up ហ្នឹងគេប្រើទៅលើដែលមានលេខនៅលើសំបកកង់ហ្នឹងបងប្អូនមើលសំបកកង់គឺមានសេលេខហ្នឹងឯងអញ្ចឹង205 70R 15C 106ហើយនិង 104S ប៉ុន្តែអានេះជាសរកាត់បើសិនជាបងប្អូនចង់ដឹងនៅព័ត៌មានថា205នេះស្អី 770R នេះស្អី 150C នេះស្អីអញ្ចឹងខ្ញុំធ្វើវីដេអូដើម្បីបង្ហាញបងប្អូននៅវគ្គក្រោយទៀតបាទខ្ញុំអត់ឲ្យបងប្អូនដឹងតែម្ដងណាបាទអានេះຂະຫນາດគេបាបាទការបា KPa និង PSI អញ្ចឹងបាបាទគីឡូប៉ាស្កាល់និង PSI អញ្ចឹងຂະຫນາດមាន3នេះអញ្ចឹងដល់ពេលដែលបងប្អូនមើលអាស្នប់សពកង់របស់បងប្អូនហ្នឹងគឺមានຂະຫນາດ3ហ្នឹងហើយបាទបាទគឺមាន3ហ្នឹងហៅ air check កាន់ហ្នឹងបាទអញ្ចឹងមាន3ហ្នឹងបើសិនជាយើងសពកឹកជាបាកង់មុខអានេះកង់មុខបងប្អូនណាកង់មុខគឺ2.6បាបាទហើយកង់ក្រោយអាហ្នឹងនិយាយចំពោះតែអត់មានបន្ទុកបែរថាអត់មានដឹកអីវ៉ាន់នៅក្រោយទេបើតែយើងជិះធម្មតាបាទបើយើងអត់មានបន្ទុកទេកង់ក្រោយនឹងអត់មានបន្ទុកអត់មានដឹកអីវ៉ាន់ទេចំពោះ pick up គឺយើងសពកង់មុខហ្នឹងគឺ2.6បាបើកឹកជាបាហើយបើសិនជាកឹកជាគីឡូប៉ាស្កាល់គឺ260គីឡូប៉ាស្កាល់ហើយបើកឹកជាPSI គឺ38 PSI បាទហ្នឹងចំពោះកង់មុខអត់មានបន្ទុកឥឡូវយើងមើលចំពោះកង់ក្រោយអត់បន្ទុកមានបន្ទុកវិញណាចំពោះកង់ក្រោយអត់បន្ទុកវិញអត់មានបាល់បន្ទុកមកន័យថាអត់មានដឹកអីវ៉ាន់ណាបើកឹកជាបាគឺ3.3បាបាទហើយបើសិនជាកឹកជាគីឡូប៉ាស្កាល់គឺមាន330គីឡូប៉ាស្កាល់បើកឹកជា PSI គឺ48 PSI បាទអញ្ចឹងបងប្អូននៅពេលសពគឺសពត្រូវស្មើគ្នាអស់ឧទាហរណ៍ថាមុខនេះ2.6កង់ឆ្វេងអញ្ចឹងទៅកង់ក្រោយកង់មុខស្ដាំក៏2.6ដែរហ៎បើកង់ក្រោយឆ្វេង3.3កង់មុខកង់ក្រោយស្ដាំក៏3.3ដែរណាអរឥឡូវយើងមើលបន្ទុកមានបន្ទុកវិញមានបន្ទុកមិនគឺដឹកអីវ៉ាន់ចង់និយាយថាដឹកអីវ៉ាន់ហ្នឹងដឹកនៅក្រោយនេះនេះរូបនេះអញ្ចឹងបើសិនជាដឹកអីវ៉ាន់គេឲ្យយើងសពនេះកង់មុខកឹកជាបាគឺ2.6បាណាកឹកជាគីឡូប៉ាស្កាល់គឺ260គីឡូប៉ាស្កាល់ហើយកឹកជា PSI គឺ38 PSI ដូចគ្នាបាទឥឡូវកង់ក្រោយវិញមើលពេលដឹកអីវ៉ាន់ឲ្យសពប្រមាណណាចំពោះកង់ក្រោយបាទនៅពេលដឹកអីវ៉ាន់គឺកឹកជាបាគឺ4.5បាអូបើកឹកជាគីឡូប៉ាស្កាល់គឺ450គីឡូប៉ាស្កាល់បើកឹកជា PSI គឺ68 PSI បាទអញ្ច
chăng nít cứ chia nít tệ vị thi nông khna nông ca bà pin đất sập việc cho con rồi có ca đặt trả sập việc cho con ok chăng không tập bom ổn à dồn bàn nè ok à lần này cứ khi ông bạn này về chỉ bị sao ông lấy nằm bay bom ổn dùng quần áo đạp bị sao ông lấy bàn ok now welcome back my channel lady and gentlemen. Today I have the one video that I want to share to everyone. This video is I saw about how to check or adjust tire pressure sure, okay, or tire loading information. Yeah, you can issue everyone and everybody's lady and gentlemen. You can look at your car. Yes. Maybe near the driver, yeah, driver chair, yeah, driver chair. Yeah, we need to stand for the near the driver chair. Okay, you can open the door driver. Yeah, open the door driver. You can see information. Okay, cool tire inflation pressure. Okay, this is the tie of the tires. Yeah, this is the number is the show in the tire. Okay, you can if you everyone and everybody have the car, you can look at the your tire. Yeah, your tire in your car. Okay, now this is the don't have the loading. It have a loading. You have the picture. It have a loading. It's no loading. Okay. The bar key bar KPA and PSI. Okay, when not loading is a front tie, the front tie is we should adjust 2.6 bar. Okay, and kilopascal is a 260 kilopascal, and PSI is a 38 PSI. And how about the rear tire? The rear tires, the bar is a 3.3 bar, and the kilopascal is a 330 kilopascal, and about the PSI, 48 PSI. Okay, and this is the picture is so about the inflation, about the loading. Okay, the loading. It means that they have the lot of the car is a carry a lot of the shock, a lot of the it means that loading. Okay, I'm sorry, loading in the behind in the rear. Okay, and the front tie is a bar, the single bar is 2.6 bar, and the kilopascal is 260 kilopascal, and PSI is 38 PSI. And how about the rear tire? The rear tire when the loading, when the car is loading, is the bar is 4.5 bar, and kilopascal is 450 kilopascal, and about the PSI is the 65 PSI. Okay, another car. You can everyone and everybody you can repair manual. Okay, the repair manual is important for everyone and everybody. Okay, but this video I saw, yeah, this video that I show everyone everybody for car is a pick up highlight level. Okay, for highlight level auto transmission. Yes, this video is finished. I'm sorry, my speaking list is not good. If you want comment for improve or for correct my speaking list, you can comment under my video, and please share my video, and especially don't forget subscribe my channel. And you can click, you get all notification, and
bell for watch, yeah, for watch first video for another one. Okay, thank you. Now see you on next video. Goodbye.